បាទសួស្តីបងប្អូនស្វាគមន៍ជាថ្មីមកកាន់ឆានែលខ្ញុំបាទពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube បាទអរគុណផងដែរចំពោះការតាមដានទស្សនាក៏ដូចជាអធិស្ស្រ័យរាល់កំហុសឆ្គងបើសិនជាការរៀបរាប់ទៅមានការកុសឆ្គងដោយប្រការណាមួយក៏ដូចជាការបង្រៀនទៅមានលក្ខណៈខុសឬក៏យ៉ាងម៉េចតែជាទូទៅខ្ញុំព្យាយាមធ្វើម៉េចក៏កុំឲ្យខុសបាយបានភាកច្រើនមែនតើមុននឹងធ្វើការបង្ហាញនៅវីដេអូឬក៏ដូចជាការស្រាវជ្រាវមុននឹងបញ្ចេញវីដេអូប៉ុន្តែនៅវីដេអូពាក់ព័ន្ធនឹងឃីតគឺមានចេតនាបន្តិចពាក់ព័ន្ធនឹង channel ខ្ញុំបាទគឺខ្ញុំបាទសូមធ្វើការផ្លាស់ប្ដូរនៅ channel ខ្ញុំគឺនៅផាទី4ណាអរនេះពាក់ព័ន្ធ content ឃីតគឺអត់មានខ້ອຍទេអរនេះគ្រាន់តែជាការជ្រើសរើសរបស់ខ្ញុំទេគឺខ្ញុំចង់ឲ្យមានឃីត content នៅក្នុងវីដេអូរបស់ខ្ញុំគឺដើម្បីខ្ញុំត្រៀមទុកនៅពេលដែលឆ្នាំ2020កើតឡើងតើតាវាទៅជាយ៉ាងណាគឺបើសិនខ្ញុំបាត់ទៅគឺខ្ញុំអត់មានវីដេអូបង្ហាញនៅពេលដែល2020កើតឡើងអញ្ចឹងខ្ញុំសុខចិត្តបងបំែកនៅ content kit និង content មិនមែនជា kit គឺក្នុង channel រកលុយផ្ទាល់តែម្ដងបើទៅវាជាយ៉ាងណាតើវាត្រូវទៀមទាឲ្យយើង request ឬក៏ធ្វើទៀមទាឲ្យយើង review របស់ channel យើងទាំងមូលឡើងវិញក៏យើងមិនដឹងដែរអានេះគឺជាការបថុយមួយដែលគ្រោះថ្នាក់មែនតើបើសិនជាខ្ញុំទាន់តែលុបវីដេអូនឹងចោលទៅគឺខ្ញុំអត់មានភ័យខ្លាចអីទេព្រោះវីដេអូនោះមិនច្រើនទេចំពោះ view ណា content kit ប៉ុន្តែអ្វីដែលសំខាន់នោះគឺជាវីដេអូកូនខ្ញុំផ្ទាល់អញ្ចឹងគឺខ្ញុំអត់លុបទេខ្ញុំហើយក៏ខ្ញុំមិនដាក់ private ដែរគឺខ្ញុំដាក់ public ធម្មតាអញ្ចឹងគឺខ្ញុំទុកនៅពេលដែលវា update 2020ហ្នឹងគឺខ្ញុំដឹងហេតុការណ៍ថាតើវាទៅជាយ៉ាងណាអញ្ចឹងយើងជាអ្នកបង្រៀនតើតើយើងលក្ខណៈមានវីដេអូជាក់ស្ដែងបង្ហាញដល់អ្នកដែលគាត់រៀន YouTube ទើបជាការប្រសើរបាទអរគុណច្រើនតោះយើងចូលមេរៀនថ្មីពាក់ព័ន្ធនឹង Home Studio របស់ Beta Studio ណាគឺ Channel Dashboard គេហៅថា Channel Dashboard អញ្ចឹងនេះគឺជា Home ដែល YouTube ធ្វើការ Update ដល់អ្នកទាំងអស់គ្នាក៏ដូចជាតាមពិត Channel Dashboard នោះគឺចេញយូរហើយអ្នកនរនេះប៉ុន្តែគ្រាន់តែអ្នកនរនេះអត់ធ្លាប់ប្រើតែប៉ុណ្្នឹងឯងគេដូចជាចេញតាំងពី 3-4 ខែមុនណារឿង Studio Beta គឺខ្ញុំប្រើបានយូរដែរហើយអញ្ចឹងដូចជាផ្លូវជាសួមវិញហើយបើយើងកលែកទៅ Create Studio Classic គឺជាលក្ខណៈពិបាកទៅវិញឥឡូវហ្នឹងគឺយើងសួមជាមួយនៅ Studio Beta ប៉ុន្តែអ្នកនរគ្នាគឺពិបាកក្នុងការប្រើបន្តិចអញ្ចឹងនេះគឺជាកន្លែង Home Dashboard អញ្ចឹងគឺជា Channel YouTube Switch Account និង Sign In និង Send Feedback អូខេអញ្ចឹងនេះកន្លែងនេះអញ្ចឹង YouTube ធ្វើការអភិវឌ្ឍខ្លាំងជាងមុនឬក៏ប្រសើរជាងមុនចំពោះកន្លែងការរំលោភសិទ្ធិខ្លែងអំពីហ្នឹងវាចេញកន្លែង dashboard តែម្ដងគឺបើសិនជាយើងជាប់នៅ community guideline ឬក៏ copyright វានឹងចេញ warning នៅលើ dashboard យើងតែម្ដងយើងមិនបាច់ចូលទៅមើលវីដេអូទៀតទេអញ្ចឹង activity កន្លែងនេះគឺយើងចុចមកមានថា warning គឺ copyright strike ឬក៏ community guideline វាចេញកន្លែងហ្នឹងគឺងាយស្រួលដល់យើងក្នុងការជាប់ក្នុងការបង្ហាញថាតើវីដេអូមួយណាជាប់វីដេអូណាមិនជាប់អញ្ចឹងខ្ញុំជាប់មួយប៉ុន្តែដល់ថ្ងៃ24ខែ11ហ្នឹងទើបវាដាច់អញ្ចឹងវាចេញនៅកន្លែងហ្នឹងស្ទើរតែម្ដងគឺងាយស្រួលដល់យើងតំទៀតពាក់ព័ន្ធនឹង new នេះពាក់ព័ន្ធព័ត៌មានថ្មីថ្មីក៏ដូចជា new experience របស់ YouTube ដែលធ្វើការ release ចេញមកគឺនេះគឺរបៀប upload វីដេអូក៏ដូចជាខ្ញុំបានបង្ហាញពាក់ព័ន្ធនឹង YouTube Studio Beta លើកមុនអញ្ចឹងប៉ុន្តែគ្រាន់តែវា add function មួយចំពោះ content kit និង containment kit តែប៉ុណ្ណឹងតែការប្រើប្រាស់ដូចគ្នាទាំងអស់ដូចជាវីដេអូដែលខ្ញុំបង្ហាញពីលើកមុនអញ្ចឹងគឺជាមួយខែមុនពីរខែមុនមិនដឹងទេតំទៀតពាក់ព័ន្ធនឹង channel analytics គឺ channel analytics នេះគឺវាបង្ហាញ real subscriber តែម្ដងអ្នកនរណាគឺកន្លែងនេះ real subscriber channel យើងទាំងមូលអញ្ចឹងវាកាត់ចោលទាំង subscribe បានការទាំងអស់ហើយវាចាត់តែ real subscriber ទេអានេះគឺជាការ subscriber ដែលឡើងក្នុងរយៈពេល28ថ្ងៃហើយវាសំរិយយើងទៀតនៅក្នុងរយៈពេល28ថ្ងៃហ្នឹងយើងបានប្រយូរប្រមាណ watch time ប្រមាណហើយ revenue ឡើងប្រមាណភាគរយអូខេអញ្ចឹង revenue ខ្ញុំឡើងបាន 161%ពេលខ្លះគឺវីយូធ្លាក់ចុះប៉ុន្តែលុយកើនឡើងហើយពេលខ្លះវីយូកើនឡើងលុយធ្លាក់ចុះយើងក៏មិនអាចថាបានដែរតោះទៅខាងក្រោមនេះវាថា top video ហ្នឹងគឺជាចំនួនវីដេអូដែលគេមើលច្រើនជាងគេក្នុងរយៈពេល48ម៉ោងអញ្ចឹងវាបង្ហាញ3ដែរកន្លែងនេះគឺវិធីហៅចំនួនព័ត៌មានលម្អិតស្ដីពីជីវយោណាគឺជាវីដេអូដែលគេមើលច្រើនជាងគេក្នុងរយៈពេល28ម៉ោងចុងក្រោយអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនេះគឺកន្លែងនេះ new បើសិនជាមានការអីប្រែប្រួលគឺ YouTube នឹងបង្ហាញពាក់ព័ន្ធនឹងព័ត៌មានថ្មីថ្មីនៅក្នុងកន្លែង new នេះអូខេអញ
ចឹងវាព្យាយាមមើលកន្លែងនេះទៅព័ត៌មាន YouTube ដែលគេបង្ហាញឡើងថាវាអីកើតឡើងប្រែប្រួលអីទៀតវានៅកន្លែងហ្នឹងតំទៀត creator insider គឺជាការប្រែប្រួលបំលែងបំរួលពាក់ព័ន្ធនៅក្នុងនេះអាកន្លែងhome ឬក៏ដូចជានៅខាងក្នុងថាវាប្រែប្រួលខ្លះគេនឹងបង្ហាញយើងព័ត៌មានឡើងហ្នឹងបើសិនអ្នកនេះចេះសង្កេតអាចមើលកន្លែងហ្នឹងបានថាតើវាប្រែប្រួលខ្លះហើយខាងក្រោមនេះគេបង្ហាញថា idea for you មានថា idea ហ្នឹងគឺជា key ចំណុចដែលពិសេសដែលគេប្រាប់ថាតើយើងគួរធ្វើម៉េចទៅបានលុយច្រើនធ្វើម៉េចបានមើលអ្នកវិយច្រើនធ្វើម៉េចបានយើងជោគជ័យអញ្ចឹងកន្លែងហ្នឹងគេប្រែកន្លែងហ្នឹងហើយយើងមើលកន្លែងនេះវិញគឺចូល last upload video អញ្ចឹងវាថាពណ៌វីដេអូចុងក្រោយរបស់យើងដែលបានធ្វើការផុសអញ្ចឹងរយៈពេល ranking by view មានថា top 10ណា top 10ក្នុងរយៈនេះលេខ5ក្នុងចំណោម5អញ្ចឹង view ក្នុងចំណោម5ដែលយើងធ្វើការផុសហើយមានអ្នកមើលច្រើនជាងគេក្នុងរយៈពេលនេះ first 18ម៉ោងថា first 18ម៉ោងមុននឹង6នាទីអញ្ចឹងវីដេអូរបស់យើងដែលផុសចុងក្រោយនេះគេហ្នឹងគឺវារ៉េងបានលំដាប់ទី5ដែរអ្នកឃើញ view វិញអញ្ចឹង view វានៅលំដាប់ទី5ក្នុងរយៈក្នុងចំណោម10វីដេអូដែលយើងផុសបានផុស10 first 18ម៉ោងតាមទៀត duration នេះគឺ view កើនឡើង 20% ហើយនេះ average ក្នុងរយៈក្នុងចំណោម106 view ហ្នឹងគឺមានអ្នកមើលវីដេអូយើងបើគិតជាមធ្យមភាគឺបាន 3.44 នាទីក្នុងម្នាក់ណាហើយវាកើនឡើងបាន 16% ក្នុងរយៈពេល18ម៉ោងចុងក្រោយនឹង6នាទីតោះមើល voice hour គឺមើលបានអានេះកើនបាន 48% គឺក្រាន់បើដែរបើសិនយើងចោះទៀតតើតង analyze stick ទៀតក៏ខាងក្នុងអញ្ចឹង last post នេះ last step post ពាក់ព័ន្ធនឹងកន្លែង community គឺខ្ញុំ share មិនសូវច្រើនប៉ុន្មានទេខ្ញុំយក share 1 2ទេហើយខាងក្រោមនេះពាក់ព័ន្ធនឹង reason subscribe ហ្នឹងគឺពាក់ព័ន្ធនឹងអ្នក subscribe ចុងក្រោយគេរយៈពេល28ថ្ងៃចុងក្រោយនេះគឺយើងចុចមកមកគឺនឹងបង្ហាញពាក់ព័ន្ធនឹង subscriber តើតើនរណាដែរដែល subscriber រយៈពេល28ថ្ងៃ8ម៉ោងចុងក្រោយមកតែកន្លែងនេះបង្ហាញលូត្រាតែលូត្រាដែលគេបើក public subscriber ដែរអូខេអញ្ចឹងនៅច្រើនអូខេហើយ subscribe ខ្លាំងក៏គាត់មក subscribe ឲ្យដែរតែនេះអត់ទាន់ឆ្លើយតបទេតោះខ្ញុំមើលវីដេអូហើយខ្ញុំមិន subscribe ឲ្យអ្នកនរណាគឺអត់ទាន់ចុចទៅទេចាំខ្ញុំមើលវីដេអូឲ្យដល់នឹងឆែក channel អ្នកនរណាហើយខ្ញុំធ្វើ subscribe ឲ្យអូខេតោះអានេះគឺជា dashboard ដំបូងនៅខាងស្ដាំហើយផ្នែកខាងនេះគឺជាផ្នែកវីដេអូនៃវីដេអូយើងអាចមើលវីដេអូបានហើយកន្លែងវីដេអូហ្នឹងយើងអាចនេះ filtering នេះ filter នេះគឺជាប្រព័ន្ធនឹង title content ណាតើប្រមាណពាក្យបន្តែខ្ញុំចង់ប្រាប់ថាកន្លែងនេះនេះគឺបើសិនជាយើងមាន schedule អ្នកនរណាមាន private ថាតើវីដេអូយើង private ប្រមាណហើយ public ប្រមាណ unlist ប្រមាណបើសិនជា unlist អ្នកនរមើលតើ unlist មានវីដេអូណាតើ unlist គឺមានវីដេអូតែ unlist ទេគេបន់នៅក្នុងក្រៅ playlist យើងស្ទឹកតែវីដេអូទាំងអស់ស្ទឹកតែក្នុង playlist ទាំងអស់ហើយមកទៀតពាក់ព័ន្ធនឹងកន្លែង monetization ថាតើវីដេអូណាដែល limit បើសិនជាយើងចុចមកថាអានេះ monetize គឺ monetize តែម្ដងបើសិនយើងអត់ monetize គឺយើងអត់ដាក់នីតិកម្មបើសិន limit វាថាដុល្លារពណ៌លឿងអញ្ចឹងយើងអាចមើលកន្លែងនឹងបានតើតើវាវីដេអូណាដុល្លារពណ៌លឿងអញ្ចឹងគេហៅថា limit monetization អញ្ចឹងអានឹងវាចេញដុល្លារពណ៌លឿងអញ្ចឹងយើងអាចមើលងាយស្រួលមែនតើអញ្ចឹងរយៈពេល1ខែ2ខែឬក៏កន្លះខែយើងអាចមើលកន្លែងនឹងបានវាថា control channel យើងផ្ទាល់ណាគេថាតើវាក្នុងចំណោមវីដេអូយើងទាំងអ1000ឬក៏5600ហ្នឹងតើមានវីដេអូណាដែលចេញដុល្លារពណ៌លឿងអូខេអត់មានទេអញ្ចឹងបើសិនជាយើងអត់មើលអត់មានអា filtering ហ្នឹងគឺយើងដើរ scroll រហូតតើដុល្លារណាចេញពណ៌លឿងដុល្លារពណ៌បៃតងអញ្ចឹងទៅតំទីកន្លែង copyright claim នេះអញ្ចឹងកន្លែង copyright claim ងាយស្រួលមែនតើពីមុនមក YouTube Studio Beta អត់ទាន់មានទេអាកន្លែងហ្នឹងអញ្ចឹងឥឡូវវាធ្វើការ update ហើយគឺអាចមើលបានតែពីមុនខ្ញុំចង់មើលកន្លែង copyright claim ហ្នឹងខ្ញុំត្រូវចូលទៅមើលវីដេអូ Studio Classic មិនតែឥឡូវYouTube Studio Beta វាបង្កើត function មួយដើម្បីយើងត្រួតពិនិត្យថាតើមាន copyright claim អត់អញ្ចឹងដល់ពេលដែលវីដេអូខ្ញុំច្រើនទៅជួនកាលវាអត់ដឹងថាយើងធ្វើខុសឬកន្លែងណាមួយអញ្ចឹងយើងដឹងហើយកន្លែងមួយទៀតពាក់ព័ន្ធនឹង validity នេះ validity នេះតើតើខ្ញុំមានវីដេអូណាដែលមិនទាន់ public នៅលើ internet អញ្ចឹងខ្ញុំមានវីដេអូដែលមិនទាន់ public លើ internet ដែរអូខេ
នេះគឺជាវីដេអូដែលខ្ញុំបានតមិនតផុសអញ្ចឹងមានផុសថ្ងៃ21 27ថ្ងៃ3ថ្ងៃ30ថ្ងៃ24ថ្ងៃ18ហើយនឹងថ្ងៃទី6ថ្ងៃ11ថ្ងៃ12អូខេមានច្រើនណាមានច្រើនវីដេអូដែរដែលមិនតធ្វើការ publicតោះមកទីកន្លែងនេះ analytic analytic នេះគឺជាកន្លែងដែលយើងមើល view និង review ហ្នឹងតោះ audience អ្នកនរតែឆ្ងល់ថា audience គឺជាអ្វី audience គឺជាចំនួនដែលចូលមើលក្នុង channel យើងតើតាអ្នក subscribe អ្នក subscriber ក៏ដូចជាអ្នកដែលមើល video យើងហ្នឹងអាយុប៉ុណ្ណាតើមនុស្សណាដែលចូលមើលរបស់យើងអញ្ចឹងយើងចុចកន្លែង audience ហ្នឹងនេះអញ្ចឹងអ្នកដែលធ្វើ content kit អ្នកនរអាចមើលកន្លែង audience ហ្នឹងតើតា channel របស់អ្នកនរហ្នឹងមានក្មេងមើលច្រើនឬក៏មនុស្សធំមើលច្រើននេះអញ្ចឹង channel របស់ខ្ញុំភាគច្រើនគឺលើស13ទៅ17អត់មានក្រោម13ឆ្នាំទេបើទោះបីយើងចុចកន្លែងនេះចុច live stream នេះក្នុង channel ទាំងមូលតាំងពីថ្ងៃបង្កើតរហូតដល់ថ្ងៃហ្នឹងតែម្ដងអូខេអញ្ចឹងថ្ងៃតាំងពីថ្ងៃបង្កើតមកដល់ថ្ងៃហ្នឹងគឺអ្នកដែលមើលអត់មានក្រោម13ឆ្នាំទេគឺលើស13ឆ្នាំទាំងអស់13ទៅ17ឆ្នាំមាន 2.2% ទេគឺតិចមែនតើកម្រិតដែលក្រោម17ឆ្នាំអពី13ទៅ17ឆ្នាំហើយអត់មានក្រោម13ឆ្នាំទេអញ្ចឹង channel របស់ខ្ញុំគឺខ្ញុំសន្មតថាជា channel មិនមែនសម្រាប់ kid ទេអាហ្នឹងវាផ្ដោតកន្លែងហ្នឹងដែរអ្នកនរណាបើសិនជា channel របស់នេះធ្វើពី kid ប៉ុន្តែអត់សូវមាន kid ចូលមើលអញ្ចឹងយើងអាច set ថា channel របស់យើងមិនមែន kid ប៉ុន្តែឆ្នែលយើងសិតតែគិតហើយអ្នកដែលមើលនឹងក្រោម13ឆ្នាំឬក៏ភាគច្រើនគឺក្មេងៗតែម្ដងក្រោមអាយុ13ឆ្នាំគឺអ្នកនរមិនអាចសែថាឆ្នែលរបស់នេះធ្វើមិនមែនសម្រាប់គិតទេត្រូវតែជ្រើសរើសគិតជាដាច់ខាតព្រោះអូឌៀនដែលចូលមើលនឹងក្រោម13ឆ្នាំបាត់ហើយបើសិនជាយើងទោះបីជាយើងបដូរឆ្នែល setting ក៏នៅតែជាឆ្នែលសម្រាប់គិតដដែលអញ្ចឹង YouTube នឹងធ្វើការត្រួតពិនិត្យក៏ដូចជាដកនិចកម្មឬក៏ឲ្យយើង review ឡើងវិញចំពោះឆ្នែលយើងទាំងមូលនេះខ្ញុំបញ្ជាក់ទៅវិញចំពោះអ្នកដែលធ្វើ channel content kit អញ្ចឹងយើងដាច់ខាតទៅតែមើល audience កន្លែងហ្នឹងថាតើមានក្រោម13ឆ្នាំអត់មុននឹងយើងសម្រេចចិត្តថាបដូរថា content របស់យើងហ្នឹងមិនមែនធ្វើសម្រាប់ kit អូខេខ្ញុំប្រាប់ប៉ុណ្្នឹងកន្លែងហ្នឹងតោះមើល comment វាបង្កើតជា3ចំពោះ public comment help for review និង analyze and spam សំស្ងាត់ live spamចឹង help for review ហ្នឹងវាឲ្យយើងត្រួតពិនិត្យ channel សិនមុននឹងធ្វើការ public ប៉ុន្តែជាទូទៅយើងកុំ public អីនៅពេលដែលវាចុចទៅកន្លែងហ្នឹងណាហើយ sub like spam មិនចឹងដែរមានបងៗមួយចំនួនដែល subscribe អសំទោសធ្វើការ comment ក្នុង channel ខ្ញុំហើយគាត់បែរជាជាប់ spam ទៅវិញដោយសារមូលហេតុទី1 comment របស់អ្នកនរនេះអត់ជាប់ spam ទេប៉ុន្តែអ្នកដែលចូលមក comment ក្រោម comment របស់នេះហ្នឹងគាត់ comment spamអញ្ចឹងវានឹងចាប់ comment របស់អ្នកនរនេះនឹងទៅជា comment spam ដូចគ្នាហើយខ្ញុំលុបបាត់ហើយអញ្ចឹងខ្ញុំពិបាកនឹងការបង្ហាញតិចគេនេះ line line spam ហ្នឹង comment របស់យើងពីមុនលើ public ទេប៉ុន្តែនៅពេលដែលមានអ្នកដាដែលគាត់ comment reply comment នៅក្រោម comment យើងអញ្ចឹងនៅពេលដែលវាចាប់ spam comment របស់យើងនឹងតែស្លាប់ public នឹងបើចាប់មកជា spam ដែរប៉ុន្តែនៅពេលដែលយើងលុបចោលអា comment ដែលគាត់ spam ហ្នឹងលុបចោលទៅអា comment យើងហ្នឹងខ្លាយទៅជា public វិញគឺអត់បញ្ហាទេប៉ុន្តែបើសិនជាយើងលុបទាំងពីរគឺទៅបាត់ទាំងពីរប៉ុន្តែលុបមួយទេលុបដល់ comment ដែល spam ហ្នឹងគឺ comment យើងមួយទៀតហ្នឹងគឺវាចាប់ទៅជា public វិញបាទអរគុណតែប៉ុណ្្នឹងដោយសារអ៊ីនធឺណិតយឺតអញ្ចឹងខ្ញុំក៏ប្រាប់ប៉ុណ្្នឹងអានេះដូចគ្នាអូខេអានេះ transcription អូខេ transcription គឺខ្ញុំមិនតន់ច្បាស់ទេខ្ញុំអត់ហ៊ានបរៀនថាថាវាមិនទេប៉ុន្តែកន្លែង copyright នេះខ្ញុំអាចបង្ហាញបាន copyright គឺអានេះគឺសំដៅទៅលើអ្នកដែលយកវីដេអូគេណាបើសិនជា channel របស់នេះអត់តន់រកលុយបានទេប្រហែលជាអត់ចាញ់ទេកន្លែង copyright ហ្នឹងគេកន្លែងអសស៊ីហ្នឹងណា copyright គេហៅថា copyright អញ្ចឹង copyright YouTube នឹងធ្វើការនេះ match នេះវាថាវីដេអូដែលយកវីដេអូយើងទៅផុសហើយវានឹងបង្ហាញកន្លែងនឹងម៉ាកថាត្រួតស៊ីគ្នាមានថាត្រូវជាមួយវីដេអូយើងអញ្ចឹងមិនមែនវីដេអូយើងយកពីគេទេគឺគេយកវីដេអូយើងនេះអូមួយទៀតនេះអូខេអញ្ចឹងមានឆានែលមួយដែលយកវីដេអូយើងនេះនេះមានវីដេអូឆានែលមួយនេះគឺយកវីដេអូយើងតែម្ដង 100% យកទៅផុសតែម្ដងអរគុណណាគឺគាត់អត់មានកាត់តអីទេគឺម៉ាច 100% តែម្ដងគឺគាត់យកទៅយើងទៅផុសហើយតាំងពីថ្ងៃទី1នេះអញ្ចឹង channel របស់គាត់ហ្នឹងគឺបានចំនួន104 view ហើយហើយនេះគឺជាឈ្មោះ channel គឺ KA Smile នេះគឺបាន 2K ចំនួន subscribe
ហើយយកផយើងទៅផុសតាំងពីថ្ងៃទី1ខែ5ហើយគឺអ្វីដែលសំខាន់នោះគឺគាត់យក 100% តែម្ដងអត់មានយុទ្ធកាត់តអីទេគឺ 100% តែម្ដងអញ្ចឹងយើងអាចធ្វើការ report ទៅ YouTube ឲ្យធ្វើការបិទឬក៏លុបចោលនៅវីដេអូនៅក្នុង channel គាត់ផ្ទាល់តែម្ដងដោយសារគាត់យកផយើងអញ្ចឹងបញ្ជាក់ឡើងវិញចំពោះអ្នកដែលយកវីដេអូគេទៅផុសណាអ្នកនាងគឺ YouTube ឥឡូវមានsystem ខ្លាំងមែនតើដែលត្រួតពិនិត្យវីដេអូរបស់យើងដែលនរណាខ្លះដែលលួចវីដេអូយើងទៅផុសអត់ដូចមុនទេអ្នកនាងណាមុនគឺថាម្ចាស់ដើមអាចខ្លាយទៅជាអ្នកលួចប៉ុន្តែឥឡូវអត់ទេនរណាដែលផុសមុនគេវានឹងចាប់ថាជាម្ចាស់ដើមទោះបីជាអ្នកនឹងយកវីដេអូយើងទៅផុសមានចំនួនប្រមាណក៏ដោយយើងមានសិទ្ធក្នុងការ report ទៅ YouTube ឲ្យធ្វើការលុបវីដេអូពី channel គេផ្ទាល់តែម្ដងគេហៅថា copyright claim ហ្នឹងហើយ copyright claim អញ្ចឹងអ្នកនរតែងតែជួប copyright claim ដោយសារគេ report ទៅ YouTube ឲ្យលុបវីដេអូយើងហើយពីនៃយើងតែម្ដងអូខេនេះហើយជាអត្តន័យនៃកន្លែង copyright អញ្ចឹងចង់មិនចង់ខ្ញុំស្ដាំឲ្យស្ដាំទៀតសូមកុំយកវីដេអូគេមកផុសដាច់ខាតព្រោះឥឡូវ YouTube វាចេញ system មួយចាប់ copyright តែម្ដងអញ្ចឹងដូចគេអញ្ចឹងយកវីដេអូខ្ញុំមិនឃើញផ្ទាល់ថាតា channel មួយណាយកទៅវីដេអូទៅខ្ញុំហើយតាគាត់ edit ឬក៏មិន edit នេះហើយយកតាំងពីឆ្នាំណាហើយចំនួន view ប្រមាណអូខេហើយបន្តពាក់ព័ន្ធនឹង monetization monetization វានឹងចេញបែបនេះណាដែលបានទទួលការបើកលុយជាមួយនឹង YouTube តំទៀតជាង adder filter កន្លែង playlist កន្លែង live view live stream ណាហើយកន្លែងនេះខ្ញុំអត់ចេះទេកន្លែងនេះគឺកន្លែង live នៅពេលវីដេអូក្រោយៗខ្ញុំបង្ហាញពាក់ព័ន្ធនឹងការ live នៅក្នុង Facebook អឺក្នុង YouTube តើតាគេ live វាមិនម៉េច live ធម្មតានិង live ប្រើកម្មវិធីគេ live វាមិនម៉េចអូខេនៅវីដេអូក្រោយៗទៀតមុននឹងឆាប់នឹងចេញវីដេអូហ្នឹងបន្តែអ្នកនាងសូមតាមដាននៅវីដេអូក្រោយៗទៀតអូខេថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញនៃការ live ក៏ដូចជារូបភាពខ្ញុំផ្ទាល់ live បដាខ្ញុំបរៀនបដាតែម្ដងអ្នកជាក់ស្ដែងឲ្យអ្នកនាងបានឃើញនេះគឺជាកន្លែង audio library នេះគឺអីសុំខ្ញុំរំលងណាខ្ញុំរំលង3នេះសិនគឺខ្ញុំអត់តបង្ហាញទេ playlist គឺខ្ញុំបានផុសរួចហើយក៏ដូចជានៅវីដេអូក្រោយក៏ដូចជាវីដេអូមុនក៏មិនដឹងខ្ញុំផុសខ្ញុំបង្ហាញពាក់ព័ន្ធនឹង playlist ជាមួយនឹង studio beta ថ្មីតំទៀត audio នេះគឺជាកន្លែងដែលយើងយកនៅភ្លេងពី YouTube free ដែលមិនជាប់ copyright ទេនោះនេះចូលកន្លែងហ្នឹងណាកន្លែង other feature នេះដែលមិនធ្លាប់តែប្រើ YouTubeclassic ឥឡូវនេះ YouTube Studio Beta សូមចូលកន្លែងនឹង Adder Feature ដើម្បីយក Audio Library នេះគឺជាភ្លេង YouTube ដែលមិនជាប់ copyright អូខេមិនជាប់ copyright ទេយើងយកវីដេអូយើង download ហើយយើងយកទៅផុសនៅក្នុងសំដៅធ្វើការដាក់ចូលវីដេអូយើងទៅគឺ OK ហើយហើយកន្លែង setting នេះគឺជាកន្លែងដែលយើងធ្វើការផ្លាស់ប្ដូរនៅ advanced setting របស់ channel យើងគឺដូចជា default ឬក៏ជាកន្លែង setting channelhay branding នៅកន្លែងនឹងទាំងអស់ណាកន្លែង branding គឺជា icon ដែលវីដេអូគេហ្នឹងគឺមាន icon subscribe នេះកន្លែងហ្នឹងហៅថា branding ហើយ channel setting របស់ score ហើយគឺខ្ញុំបានបរៀន2 3កន្លែងហើយហើយកន្លែងនេះគឺជា advanced setting របស់នេះអាចចូលបានណា status and weather នេះឥឡូវខ្ញុំចូលកន្លែង advanced setting តិច advanced setting ហ្នឹងគឺជាកន្លែងដែលយើងធ្វើការផ្លាស់ប្ដូរប្រទេសក៏ដូចជាដាក់ channel keyword ហើយនឹងបង្ហាញនៅ subscribe ប៉ុន្តែកន្លែង subscribe ហ្នឹងគឺយើងអាចកន្លែងនេះបានគឺមានអូខេនេះកន្លែងនេះ advanced setting នេះ display number of people subscribe my channel យើងបាច់ចូលទៅកាន់channel advanced setting ក៏បានដែរគឺបង្ហាញនៅលើនឹងតែម្ដងអូខេនេះវាបង្ហាញ display count តែម្ដងក្នុង studio beta គឺបង្ហាញកន្លែងនឹងតែម្ដងយើងបាច់ចូល advanced setting ទៀតទេពីមុនយើងត្រូវចូល advanced setting ទើបអាច display number បានហើយកន្លែង status and feature នេះវាចាប់នៅកន្លែងនេះវិញនេះហៅថា copyright community guideline ខុសណាអ្នកនេះឃើញហ្នឹងកន្លែង detail នេះមកវានឹងបង្ហាញពាក់ព័ន្ធនឹងតើតាយើងជាប់វីដេអូអីហើយថ្ងៃណាដែលវាធ្វើការបិទហួសនេះហួស expire ណាចា៎អ្នកនេះដែលជាប់កន្លែងហ្នឹងគឺសូមកុំស្នើសុំទៅ YouTube ណាទោះបីស្នើក៏ YouTube អត់ approve ដែរតរតែផុតថ្ងៃ24នេះទើបអាចស្នើបានឧទាហរណ៍អញ្ចឹងណានេះអានេះ copyright ហើយ community guideline គឺខ្ញុំជាប់ community guideline មួយអូខេអញ្ចឹងមាននៅកន្លែងហ្នឹងវិញអូខេកន្លែងនេះអត់អីទេនេះកន្លែង delete account ឬក៏ disable account ទេហើយ YouTube account ខ្ញុំអត់បង្ហាញទេវាអត់ប៉ះពាល់ទេតោះទីកន្លែង upload default គឺជា title ហើយ description កន្លែងនេះតែពេលដែលយើងដាក់អញ្ចឹងទៅគ្រប់
video để dân post tất cả viên tranh là hồn nữa nó hết cả thà upload default nấy cái chữ tag tag nó năng cứ tranh auto một tên là bây giờ public video cứ post video tới tag nó tranh auto một tên dân bài bài thế à tag từng phần phần năng kế từng ngón năng cứ dân bài bài tiền hay tag ở description còn chẳng đa dân bài bài gì dân copy and paste hay bài share tê cứ dân share tại anh thấy video bạn hay học xem xem tiếp về tranh auto một tên kế này cái này advanced setting cái này standard license của YouTube hay category ta mới lên video này xong pro lên video nè complete lên video chia về sao anh lề hay monetization cứ bao từng máu ok anh ấy advanced thế mà đây bị after video nè hay community cứ vì admin apply pro thế cái này nè anh blogger nắng cứ cả bật sub for sub tại mà đó blogger bịa nam mà nói cho tôi can comment dương nó như block word cả là block word block pi ấy các bạn này bà pi cái chế tràn đoan pi block pi nó chào từ có mọi khơi nâng public comment bạn tóm tiết what's new này mẹ tha ở bọn miền tham mây được bỏ YouTube để thưa cả update máu dương nâng mưa cái lại nâng nha what's new tóm tiết send the feedback này cứ chưa cái lại đại dương thưa cả mẹ tha ở lại snow summer snow monetization thứ cái này viết chính lại YouTube chấp đam trong studio beta nó bị update nó lên nó tại mà đóng cứ sửa chứ này ai cho cái lại send feedback nó tới cứ dùng short screen thông đà phía mình nó hay dùng rung chạm ta pe để dùng short screen series năm 2020 nó snow summer bị xong bị mất YouTube nó thưa cái update chứ nó hết xong tam đan cái lại watch new cái đôi chi nó cái lại dashboard chứ YouTube nó thưa cái update nó original norm nó ở vị trí sát thay thay trong cái snow summer cái lại này lại nhu nắng có đôi chiếc vật nhu này ok bà sân chìa miền này bài pro nhằm thưa video bằng hàng nhỏ hiệu tiết chìa bà sạc mài bà sân chìa nèo chìa thật chìa bà sạc lấy đồng hình ảnh mơ bán đòi em bạch rôn trang video nhóm các bạn này bà tay bóng bóng đài mình sẽ sạc lấy có đôi chìa mình xây cho bác chìa muốn YouTube cứ ai rôn trang tù sản nà bê video nhóm pháp lý trình bà chân nào nha xong click subscribe cho nha nhầm hai complete rút cần đăng nha nằm bây giờ tôi bàn video nhầm hai và xanh trên nha nha chạy rút cần đăng hai hai mình đài mưu video nhầm bê khá có ớt ai notification nha nha đài nhầm hai nha có mà tất châu mưu mà đón bì đón thế nằm bây ai video nhầm suggestion thế nha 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 đấy chỉ cả bật và xanh trên nha cho nha chạy video nhầm hai chạy subscribe hai chạy rút cần đăng hai mình đài mưu video nhầm tiết chẳng có mình ai suggestion thế nha nha đài nằm bây video thông minh nhầm tranh từ ok tôi tại nào anh em mưa chỉ nhận nhọp tới vì tranh từ lọt hột bạn ở con trang sản phẩm cá tam nan tu sơn nơi cá bằng hai channel meta home page của youtube studio beta thứ mấy ở con bye bye.